រគុណនៅក្នុងវគ្គនេះសូមរីករាយទស្សនានៅក្បាច់គុនបុរាណខ្មែរដែលជួបជាមួយនឹងសហព័ន្ធក្បាច់គុនយុទ្ធក្រមខំដូចតទៅបើកទំព័រហើយនាសម័យអាណាចក្រអង្គរមានមហាវរក្សត្រខ្មែរមួយព្រះអង្គព្រះនាមព្រះបាទជ័យវរ្ម័នទី7ព្រះអង្គជាស្ថាបនិកស្ដេចខ្មែរមួយអង្គដែលបានដឹកនាំនិងបង្រួបបង្រួមប្រទេសកម្ពុជាឲ្យរីកចម្រើនឈានដល់ចំណុចកំពូលស្ទើរគ្រប់វិស័យនាសម័យបុព្វកាលទន្ទឹមនឹងការរីកចម្រើនព្រះអង្គក៏បានចងក្រងនៅគម្ពីរក្បាច់គុនមហាវិជ័យសង្គ្រាមមួយដែលបានរួមបញ្ចូលនៅក្បួនតម្រាសឹកចម្បាំង3សម័យកាលគឺសម័យកាលនគរភ្នំសម័យកាលចេនឡានិងសម័យកាលអង្គរហើយទ្រង់ក៏បានប្រសិទ្ធនាមក្បាច់គុនបុរាណខ្មែរនោះថាយុទ្ធក្រមខំមហានគរសូមជូនការបង្ហាញឲ្យស្គាល់នៅកំពូលក្បាច់គុនបុរាណខ្មែរយុទ្ធក្រមខំមហានគរបាទខ្ញុំនរៈសឹងតំណាងសហព័ន្ធយុទ្ធក្រមខំសូមគោរពដល់ពុកម៉ែបងប្អូនទាំងអស់កម្មវិធីទី1ការបង្ហាញក្បាច់គុនយុទ្ធក្រមខំគឺក្បាច់ការថ្វាយបង្គំគ្រូគ្រុឌការថ្វាយបង្គំគ្រូគុជសីថ្លែងរិទ្ធដែលស្ថិតនៅក្នុងទ្វារមេគុណទី9របស់ក្បាច់គុណយុទ្ធក្រមខមមហានគរសូមបង្ហាញជាបន្ទាប់សូមការបង្ហាញនៃក្បាច់គុនយុទ្ធក្រមខំគឺក្បាច់អាវុធដែលមានឈ្មោះថាលកុខៀលបាទជាបន្ទាប់មកទៀតមានការប្រយុទ្ធនៃក្បាច់គុនយតិយមកៈដែលអាចហៅបានថាដំបងភ្លោះខ្លីក្បាច់គុនអាវុធទាំងពីរប្រភេទនេះស្ថិតនៅក្នុងទ្វារមេគុណទី11របស់ក្បាច់គុនយុទ្ធក្រមខំមហានគរបាទសូមបង្ហាញThank you.
chi bần tuộp sông thuê ca bằng hàng các bạch tao mà rạ chụt đại ách hạc bàn thà lùm bền bùi ở rưu lùm bền xin anh gặp bầy đại thất nơi khăn ông thuê mê côn ti đập mùi rồi bọc các bạch côn dứt đặc rộng khóm sông thuê ca bằng hàng bà bản tuộc chia các bạch cả prajut mui tôn nâng pra mui robot các bạch côn yết đặc rầm khom đại ai hai bàn thà các bạch atman là yết đại thất nơi khnông thuyền mê côn ti mui đào ti pram buôn robot các bạch côn yết đặc rầm khom mahanako và sông bằng hàng vẹn cày bần tuột mà tiếc cứ vẹn chốt sao mày bà sông o côn bà sông